ក្រោយចិនក្លាយទៅជាបងធំនៅក្នុងទីផ្សារឡានអគ្គិសនីឆ្នាំ2023កន្លងមកក្រុមហ៊ុនលោកខាងលិចដូចជាអាមេរិកក៏រង្គរង្គើដែរទៅលើក្រុមហ៊ុន Tesla ដែល Elon Musk ចេញមុខនិយាយថាបើគ្មានការរៀបរៀងពាណិជ្ជកម្មណាមួយទេឡានអគ្គិសនីពិភពលោកនឹងវាយលុកទៅដោយក្រុមហ៊ុននៅប្រទេសចិនតែម្ដងនិយាយមិនទាន់បានប៉ុន្មានថ្ងៃស្រួលបួផងជប៉ុនក៏ប្រកាសអំពីដំណឹងមិនល្អរបស់ខ្លួនដែលធ្លាក់មកលេខទី2ខ្លាយទៅជាប្រទេសនាំចេញរថយន្តលំដាប់ទី2នៅលើពិភពលោកដែលកន្លងមកជប៉ុនធ្លាប់តែជាប្រទេសលេខ1នៅលើពិភពលោកដែលនាំចេញរថយន្តច្រើនជាងគេដូចជារថយន្តល្បីៗដែលបងប្អូនបានស្គាល់ model Toyota, Lexus, Honda, Mitsubishi និង model រថយន្តជាច្រើនទៀតផងដែរ Ford Renault វិញក៏មិននៅស្ងៀមដែរព្រោះតែ Ford បានប្រឡូកចូលទីផ្សាររថយន្តអគ្គិសនីគ្រាន់តែមិនសូវផ្ទុះដោយសារតែតម្លៃរថយន្តថ្លៃពេកហើយចាប់យកចំណែកទីផ្សារទៅលើពពុះរថយន្តប្រភេទ Pickup ទៀតបានធ្វើឲ្យសន្ទុះនៃការលក់មិនសូវផ្ទុះដូចទីជាឡានចិននិងឡាន Tesla យោងតាម website Bote Electric បានចុះផ្សាយអំពីសម្ដីរបស់លោក Jim Foley ដែលជា CEO របស់ក្រុមហ៊ុន Ford ដែលគាត់បាននិយាយថាគាត់នឹងប្រមៃប្រមូលដែលជំនាញនឹងកសាងធីមមួយដែលមានសមត្ថភាពខ្ពស់ហើយអាចផលិតរថយន្តអគ្គិសនីបានដើម្បីយកមកផលិតរថយន្តអគ្គិសនីលក់ចេញទៅទីផ្សារពិភពលោកក៏មកចាញ់ពូដូចជារថយន្ត Tesla និងរថយន្ត BYD មូលហេតុចម្បងគឺចង់កាន់កាប់ទីផ្សារឡានអគ្គិសនីនិងប្រជែងជាមួយ Tesla ជាដើមដោយសារតែកន្លងមក Ford ខ្លួនឯងលក់ឡានអគ្គិសនីថ្លៃពេកដែលធ្វើឲ្យអ្នកជីងាកទៅប្រើប្រាស់ឡានដែលមានតម្លៃធូរថ្លៃជាង Ford ហើយជារថយន្តអគ្គិសនីដូចគ្នាទោះបីជាពេលនេះលោក Jim Foley បាននិយាយម្ដងទៀតមែនតែសកម្មភាពកន្លងមកជាច្រើន Ford បានធ្វើរួចច្រើនណាស់ទៅហើយបើត្រឡប់ទៅឆ្នាំមុនត្រឹមត្រីមាសទី4ឆ្នាំ2023 Ford បានបញ្ចេញយុទ្ធសាស្ត្រផលិតឡានដែលមានតម្លៃធូរថ្លៃលក់ចេញទៅលើទីផ្សាររួចមកហើយគ្រាន់តែមិនសូវក្តុងក្តាងដូចជាចំនួន Ford M150 Lightning តែមានរឿងជាច្រើនដែលគួរឲ្យស្ដាយដែល Ford M150 ត្រូវបានកាត់បន្ថយផលិតក្នុងរយៈពេល5ខែចុងក្រោយយើងមានតែចាំមើលទាំងអស់គ្នាថាតើនៅឆ្នាំ2024ឬក៏2025នេះក្រុមហ៊ុន Ford នឹងផលិតរថយន្តថ្មីដើម្បីវាយលុកទៅទីផ្សារសហរដ្ឋអាមេរិកក៏ដូចជាទីផ្សារចិននិងបណ្ដាប្រទេសផ្សេងទៀតព្រោះថា Ford មានមហិច្ឆតាកាន់តែធំចង់ផលិតឡានអគ្គិសនីប្រជែងជាមួយនឹង Tesla និង BYD